ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube MATT នៅពេលនេះផងដែរអ្នកខ្ញុំសូមជូននៅព័ត៌មានចាសសិល្បៈព័ត៌មានទី1នេះដែរគណៈចំណងជើងថាជួយអភិរក្សទាំងអស់គ្នាហេងឡុងស្នើឲ្យមេចាសផលិតកម្ម Sunday លុបបាត់នីជើមស្នាដៃកវីកុងប៊ុនឈឿនរំពេចពីបទថ្មីរបស់តារាចម្រៀងល្បីស្រីកំហោចាសយកតង់នីជើមក្រុមចំណងជើងថាអូនជាអ្នកមានសមនិងអ្នកមានដូចគ្នាបានចាញ់ភ្លាមលើទំព័រផលិតកម្ម Sunday គឺធ្វើឲ្យមានការផ្ទុះភ្ញាក់ផ្អើលយ៉ាងខ្លាំងប៉ុន្តែមិនដូចសពដងឡើយពោលគឺការផ្ទុះលើកនេះផ្ទុះខ្លាំងរកអ្វីទុកមិនជាប់ឡើយដោយបទនេះត្រូវបានគេស្គាល់ច្បាស់ថាជាសំនៀងដើមរបស់អ្នកស្រីរស់សេរីសុធាគឺបទនឹកភូមិភ្នំធំដែលជាកម្មសិទ្ធិបញ្ញារបស់កវីដងសឹងសង្កែលោកគង់ប៊ុនឈឿនគណៈពេលបានឮសំឡេងតារាចម្រៀងចេញពីតារាកំ pl ែងចុកមកច្រៀងទំនងជាស្រែកខុសទំនងខូចបាត់ដូច្នោះក៏ត្រូវក្រុមគ្រូសាស្ត្ររបស់កវីគង់ប៊ុនឈឿនប្រមាណនឹងចាត់ធัวក្តៅទីផងព្រោះចាត់ទុកថាជាការប្រមាថត្បិតលើកយកមកច្រៀងគ្មានការសមឬដាក់ឈ្មោះម្ចាស់ដើមឡើយទន្ទឹមនឹងផ្ទុះនៅភាពចម្រងចម្រាស់មិនជ្រះស្រឡះពីប្រធានបទចក្រមប្រឹក្សាពិបាលរបស់សមាគមសិល្បករខ្មែរគឺលោកហេងឡុងក៏បានចេញសារអំពាវនាវភ្លាមថាករណីផលិតកម្ម Sunday ដែលបានយកស្នាដៃរបស់លោកពូគង់ប៊ុនឈឿនមកកែមេឡូឌីនិងទំនុកច្រៀងខ្ញុំបាទសូមអំពាវនាវដល់ថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនសូមមេត្តាលោកបាត់ដែលច្រៀងដោយនីជើមនៅមានចំណងជើងថាអូនជាអ្នកមានសមនិងអ្នកមានដូចគ្នាចេញពីបណ្ដាញសង្គមក៏ដូចជាប្រព័ន្ធ YouTube ដើម្បីជៀសវាងការប៉ះពាល់ដល់ទឹកចិត្តក្រុមគ្រួសាររបស់លោកពូគង់ប៊ុនឈឿនសូមអគ្គនាយករបស់ក្រុមហ៊ុន Sunday មេត្តាពិចារណាសំណើខាងលើនេះដោយសេចក្តីអនុគ្រោះបំផុតចាសចឹងឥឡូវនេះដែរក៏សូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសគឺងួនចាសសុបិនចេញពីផលិតកម្មថោនទៅចុះកងត្រែជាមួយនឹងទូរទស្សន៍ទទួលតំណែងធំចាសតើទូរទស្សន៍មួយណាតើចាសរំពេចពីដំណឹងឃ្លាតឆ្ងាយពីផលិតកម្មថោនក្រុមហេតផលធ្វើជាតារាឯករាជ្យរបស់កវីងួនសុបិនបានធ្វើឲ្យអ្នកគាំទ្របានសម្ដែងនៅសេចក្តីសោកស្ដាយចំពោះផលិតកម្មមួយនេះត្បិតបានធ្វើឲ្យរបូតធនធានកូនខ្មែរពហុជំនាញព្រោះក្រៅពីការងារជាអ្នកនិពន្ធងួនសុបិនអាចធ្វើជាតារាសម្ដែងនិងកំ pl ែងយ៉ាងសមសួនសាច់ស្ងួតបបោមាត់ថែមទៀតផងប៉ុន្តែនៅមុននេះបន្តិចក្នុងជំនួបជាមួយតារា News អ្នកកំ pl ែងលេខទឹកមកងួនសុបិនបានប្រាប់នៅដំណឹងគួរឲ្យសាទរដល់មហាជនត្បិតលោកថាមិនបានទៅណាឆ្ងាយនោះឡើយពោលគឺលោកទៅតែចុះកងត្រាក្តៅៗជាមួយទូរទស្សន៍ថោនវិញពាក្យពន់ការចុះទ្រនំថោនជាថ្មីក្រោមឈ្មោះបុគ្គលិកទូរទស្សន៍នេះក៏ត្រូវបានម្ចាស់ទំនុកបាត់ទឹកភ្នែកក្មេងពីលបានប្រាប់ចាប្រាប់ថាចូលក្នុងនាមជាប្រធានក្រុមកំ pl ែងសម្រាប់ផលិតកម្មវិធីកំ pl ែងថ្មីថ្មីឲ្យទូរទស្សន៍ថោនតែម្ដងចាចឹងគាត់ចាញ់ពីផលិតកម្មថោនចូលប៉ុស្តិ៍ទូរទស្សន៍ថោនចាឲ្យកាន់តំណែងជាប្រធានផលិតកម្មវិធីចាចាអញ្ចឹងឥឡូវនេះយើងក៏លើកមកមើលព័ត៌មានចុងក្រោយនេះវិញចាគឺស្រីស្អាតម៉ៅកឹមធីតាបានប្រាប់ពីមូលហេតុដែលជ្រើសយកគូម៉ែជាគូអនាគតច្រើនឆ្នាំណាស់មកហើយដែលម៉ៅកឹមធីតានិងគូម៉ែបានតាក់ទងគ្នាមិនថារឿងល្អអកនឹងគ្នាយ៉ាងណាក្តីអ្នកទាំងពីរនៅតែរក្សាចំណងស្នេហ៍នេះឲ្យកាន់តែរឹងមាំឡើងរហូតមានចំណងធៀបចាប់បំណងរៀបការនឹងគ្នាទៀតផងជាមួយនឹងកម្រងរៀបការនោះម៉ៅកឹមធីតាបានបង្ហើបប្រាប់ពីមូលហេតុពិតដែលនាងសម្រេចចិត្តយកគូម៉ែមកធ្វើជាគូអនាគតចាដោយសារតែចាពីព្រោះតែនាងកន្លងមកម៉ៃកឹមធីតាកម្រោះនឹងបង្ហើប្រាប់ពីចំណងស្នេហ៍របស់ខ្លួនណាស់ព្រោះខ្លាចធ្លាក់ប្រជាប្រិយភាពទៅចុងក្រោយនេះនាងក៏បានចែទទួលស្គាល់ការពិតចំនួនជាមួយនឹងម៉ៃកឹមធីតានៅក្នុងថ្ងៃមង្គលការរបស់សាឧត្តមកាយពេលថ្មីនេះនាងបានដឹងថាចាស់ទុំចង់ឲ្យរៀបការឆាប់ៗដែរប៉ុន្តែនាងមិនទាន់ចង់រៀបការនោះទេចាឲ្យស្របពេលស្នេហាកាន់តែរឹងមាំនាងក៏បានប្រាប់ពីមូលហេតុដែលរើសយកគូម៉ាជាគូអនាគតពីព្រោះគាត់បាននាំខ្ញុំទៅជួបគ្រូសាស្ត្ររបស់គាត់ភ្លាមភ្លាមហើយគ្រូសាស្ត្រគាត់ឲ្យតម្លៃមកលើខ្ញុំដោយមិនប្រកាន់អ្វីទាំងអស់ចំណុចមួយនេះហើយដែលខ្ញុំសុខចិត្តជ្រើសរើសយកគាត់ម្យ៉ាងវិញទៀតគាត់ស្មោះត្រង់នឹងខ្ញុំជាក់ស្ដែងតាំងពីយើងមើលចិត្តគ្នាមកគាត់មិនដែលមានទំនាក់ទំនងជាមួយនារីផ្លៃមុខណាម្នាក់ទេចំណែករឿងមង្គលការវិញម៉ៅកឹមធីតាសំពេលប្រមាណជាង3ឆ្នាំទៀតសិនទើបសម្រេចចិត្តរៀបការចា៎ជាងសម្រាប់ព័ត៌មានចាវីដេអូមួយនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះជួបជាមួយនឹងរឿងនេះខ្ញុំនៅវីដេអូក្រោយៗទៀត